បាទសួស្តីបងប្អូនគ្រូសាស្ត្រឆ្នាំទី2អ្នកគ្នាបាទវីដេអូនេះដែរគឺជាវីដេអូមួយដែលចង់ចង់បង្ហាញបងប្អូនទាំងអស់គ្នាគឺរបៀបលុបកម្មវិធីចេញពីម៉ាស៊ីនកុំព្យូទ័របស់យើងបាទយើងធ្លាប់ចេះតម្លើងរួចហើយតែឥឡូវយើងត្រូវចេះលុបវិញតែលុបយ៉ាងដូចម៉េចមិនមែនចុចមកខាងស្ដាំលើកម្មវិធីយកដលីតយកអីនោះទេអញ្ចឹងដើម្បីលុបបានបងប្អូនអស់គ្នាត្រូវបើកខនត្រូលប៉ាណែលបាទនេះអាយខនខនត្រូលប៉ាណែលនេះ បាទឬក៏ចុចកាលែងប្លោះសើចខាងក្រោមមកវាយពាក្យ control panel មកបាទ control panel បាទអញ្ចឹងចាំត្រូលប៉ាណែលហ្នឹងហើយបើកុំព្យូទ័របងប្អូនអត់ទាន់លីសអញ្ចឹងវាលីសជាវាចេញកាតិករីជាបើចេញកាតិករីអញ្ចឹងបងប្អូនមើលកាលែងយូបាយយូបាយហ្នឹងបងប្អូនចុចលើយូបាយហ្នឹងយកពាក្យ small icon បាទចុចយកពាក្យ small icon របស់បងប្អូនឃើញមានកម្មវិធីមួយមានរូបតំណាងមួយ icon មួយគេដាក់ថា program and feature អញ្ចឹងបងប្អូនចុចលើប្រូក្រាមអេនហ្វីឈើនឹងមកបាទបងប្អូនឃើញនៅឃើញកម្មវិធីដែលបានតម្លើងនៅលើម៉ាស៊ីនកុំព្យូទ័ររបស់បងប្អូនទាំងអស់អញ្ចឹងដើម្បីបាទដើម្បីលុបកម្មវិធីណាមួយគឺបងប្អូនត្រូវចុចនៅលើកម្មវិធីនោះឧទាហរណ៍ខ្ញុំចង់ uninstall video LAN VLC នេះគឺយើងចុចនៅលើកម្មវិធីនឹងមកហើយយកពាក្យ uninstall នេះ uninstall hay change បាទចុចមកនេះវាសួរបាទហើយ ok មកបាទវាសួរតើយើងចង់ uninstall VCL media player និង version នឹងអត់បាទវាយើងចង់ install next បាទហើយចង់ delete cache delete អីអត់ tick មកបាទហើយចុច uninstall មកបាទ finish អញ្ចឹងវាលុបបាត់ហើយហើយ icon VCL នោះក៏បាត់ដែរនេះបាទអរគុណច្រើន